ចឹងអក្សរ V ក៏អត់មានវ័យច្រើនទេយើងគ្រាន់តែចាំថាអក្សរ V ទោះនៅទីណាក៏ស្មើនឹងសំឡេងវឹកតែមួយហ្នឹងមិនថាវាស្ថិតនៅខាងចុងនៃពាក្យដើមនៃពាក្យនៅក្នុងពាក្យហ្នឹងមាន V ចាប់ពី2ឡើងក៏វាស្មើនឹងសំឡេងវឹកតែមួយហ្នឹងដែរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងមួយទៀតហើយចំពោះថ្ងៃនេះយើងទៅរៀនបន្តនៅអក្សរអង់គ្លេសថ្មីមួយទៀតនោះគឺអក្សរ V ចំពោះអក្សរ V គឺគេសរសេរបែបនេះទាំង V តូចនិង V ធំគឺដូចគ្នាហើយចំពោះអក្សរ V គឺមានសំឡេងតែមួយគត់នោះគឺសំឡេងវឹកចំពោះសំឡេងវឹកនឹងដែរគឺយើងបើកមាត់ដល់ពេលយើងបញ្ចេញវឹកគឺយើងបើកមាត់នៅក្នុងភាសាអង់គ្លេសនឹងមានសំឡេងមួយទៀតគឺសំឡេងវឹកដែរប៉ុន្តែគឺបិទមាត់ដូច្នេះមួយនឹងគឺបើកមាត់យើងត្រូវតែចាំថាបើកមាត់គឺវឹកដែលត្រូវនឹងអក្សរខ្មែរគឺអក្សរវឬវបន្តពីរអញ្ចឹងចំពោះអក្សរ V គឺមិនជាពិបាកទេពីព្រោះថាវាស្មើនឹងសំឡេងតែមួយអញ្ចឹងគឺយើងដឹងស្រាប់ហើយគឺនៅទីណាក៏ស្មើសំឡេងវឹកដែរអញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅទស្សនាវីដេអូឧទាហរណ៍ទាំងអស់គ្នាចំពោះអក្សរ V នឹងដែរឧទាហរណ៍ទី1គឺស្រួលទេគឺយើងរៀន V មួយទៀតគឺអស់ហើយពាក្យនេះគឺគេអានថា vest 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 ប្រែថាធោចំពោះពាក្យទី2នោះគឺ sale គឺយើងរៀនអស់ដែរគឺ S ស្មើនឹងសំឡេង S ហើយ A ស្មើនឹងសំឡេង A យ៉ាងដឹងហើយគឺប្រែថាសន្សំហើយចំពោះពាក្យទី3នោះវិញគឺ involve គឺ I គឺត្រង់នេះខ្ញុំគ្រាន់តែប្រាប់ថាស្មើនឹងសំឡេង E ហើយអក្សរ N យើងដឹងហើយអក្សរ V ក៏រឹតតែរៀននឹងដែរគឺដឹងហើយសំឡេងតែមួយទេហើយអក្សរ O គឺស្មើនឹងសំឡេង O ពីព្រោះមាន E នៅខាងចុងនៃពាក្យហើយចំពោះអក្សរ N ស្មើនឹងសំឡេង N ដូច្នេះពាក្យនឹងអានថា involve ចឹងសរុបឡើងវិញអក្សរ V ទោះវាស្ថិតនៅខាងមុខនៃពាក្យស្ថិតនៅខាងចុងនៃពាក្យកណ្ដាលនៃពាក្យឬក៏នៅក្នុងពាក្យហ្នឹងគឺមាន V ចាប់ពី2ឡើងក៏អក្សរ V ស្មើនឹងសំឡេងវឹកតែមួយដែរចឹងអត់មានអ្វីច្រើនទេខ្ញុំនឹងអានហើយ spell ឲ្យអ្នកទាំងអស់គ្នាម្ដងទៀតចំពោះឧទាហរណ៍ទី1គឺយើងអានថា vest vest ប្រែថាធោហើយចំពោះឧទាហរណ៍ទី2វិញនោះគឺ sale ចំពោះអក្សរ S គឺស្មើនឹងសំឡេងហើយអក្សរ A ស្មើនឹងសំឡេង A ពីព្រោះមាន E នៅខាងចុងនៃពាក្យហើយអក្សរ V ស្មើនឹងសំឡេង V ហើយអក្សរ E គឺស្ថិតនៅខាងចុងនៃពាក្យគ្មានសំឡេងនោះទេដូច្នេះយើងអានថា sale ប្រែថាសន្សំចំពោះពាក្យចុងក្រោយនោះគឺយើងអានថា involve គឺ I ស្មើនឹងសំឡេង E ហើយ N ស្មើនឹងសំឡេង N ហើយ V ស្មើនឹងសំឡេង V O ស្មើនឹងសំឡេង O ពីព្រោះមាន E នៅខាងចុងនៃពាក្យហើយអក្សរ L ស្មើនឹងសំឡេង L អក្សរ V គឺស្មើនឹងសំឡេង V ដូច្នេះពាក្យនឹងគេអានថា involve ប្រែថាគ្របដណ្ដប់ចឹងអក្សរ V ក៏អត់មានអ្វីច្រើនទេយើងគ្រាន់តែចាំថាអក្សរ V ទោះនៅទីណាក៏ស្មើនឹងសំឡេងវឹកតែមួយហ្នឹងមិនថាវាស្ថិតនៅខាងចុងនៃពាក្យដើមនៃពាក្យនៅក្នុងពាក្យហ្នឹងមាន V ចាប់ពី2ឡើងក៏វាស្មើនឹងសំឡេងវឹកតែមួយហ្នឹងដែរអញ្ចឹងខ្ញុំមានអ្វីច្រើនទេចំពោះអក្សរ V ក៏យើងសូមបញ្ចប់តែប៉ុណ្្នឹងកុំភ្លេច like subscribe ក៏ដូចជា share វីដេអូមួយហ្នឹងទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកពីខ្ញុំបាទ Learning Club សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត